សួស្តីបងប្អូនទាំងអស់គ្នាតើសុខសប្បាយឬទេតើបងប្អូនចង់ស្វែងរកឱកាសការងារបន្ថែមបន្ទាប់ពីការងាររបស់បងប្អូនក៏ដូចជាមុខរបរដែលបងប្អូនធ្វើប្រចាំថ្ងៃដែរឬទេថ្ងៃនេះខ្ញុំមានដំណឹងល្អចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹងឱកាសសាងប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន Atomy ដែលអាចសាងប្រាក់ចំណូលបានបន្ថែមបន្ទាប់ពីបងប្អូនធ្វើការងាររបស់បងប្អូនហើយនឹងបន្ទាប់ពីបងប្អូនប្រកបមុខរបររកស៊ីក្រុមហ៊ុន Atomy គឺជាក្រុមហ៊ុនដែលផ្ដល់ឲ្យបងប្អូនទូទាំងប្រទេសក៏ដូចជាទូទាំងពិភពលោកអាចរកប្រាក់ចំណូលបន្ថែមបន្ទាប់ពីការងារដែលយើងធ្វើប្រចាំថ្ងៃបានហើយសម្រាប់ការងាររបស់ក្រុមហ៊ុន Atomy គឺជាការងារទីផ្សារបណ្ដាញដែលល្អហើយនឹងមិនចំណាយដើមទុនច្រើនដែលក្រុមហ៊ុនមិនតម្រូវឲ្យយើងកាត់កញ្ចប់ទិញទំនិញយកមកស្តុកទុកលក់នោះទេបងប្អូនអាចធ្វើការបណ្ដើរធ្វើជំនួញ Atomy បណ្ដើរហើយដើម្បីបានប្រាក់ចំណូលបន្ថែមបន្ទាប់ពីប្រាក់ខែរបស់បងប្អូនក្រុមហ៊ុន Atomy គឺជាក្រុមហ៊ុនទីផ្សារបណ្ដាញដែលអាចឲ្យបងប្អូនធ្វើជំនួញជាមួយនឹងក្រុមហ៊ុន Atomy បានដោយសេរីដោយហើយក៏មិនចំណាយដើមទុនច្រើននោះដែរដោយគ្រាន់តែបងប្អូនមានអត្តសញ្ញាណប័ណ្ណនិងទូរស័ព្ទដែលអាចលេងអ៊ីនធឺណិតបាននោះគឺជាការស្រេចសម្រាប់បងប្អូនប្រុសស្រីសិស្សនិស្សិតសិស្សានុសិស្សមន្ត្រីរាជការពេទ្យនិងស្ត្រីមេផ្ទះបុគ្គលិកចូលនិវត្តន៍ក៏អាចធ្វើការងារនេះបានផងដែរសម្រាប់លក្ខខណ្ឌងាយងាយដោយគ្រាន់តែបងប្អូនមានអត្តសញ្ញាណប័ណ្ណសម្រាប់ការចុះឈ្មោះដោយមិនអស់ប្រាក់ដោយមិនអស់ប្រាក់នោះទេបងប្អូនអាចចាប់ផ្ដើមធ្វើអាជីវកម្មជាមួយនឹង Atomy បានហើយ2ទូរស័ព្ទឬក៏ iPad ដែលអាចលេងអ៊ីនធឺណិតបាន ក្នុងការបញ្ជាទិញទំនិញមកប្រើប្រាស់ឬក៏លក់បន្តទី3ប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន Atomy ហើយឃើញថាបានផលបងប្អូនអាចណែនបងប្អូនអាចណែនាំទៅកាន់មនុស្សជុំវិញខ្លួនរបស់យើងបានទី4ណែនាំបន្តចុះឈ្មោះឲ្យពួកគាត់ដើម្បីមានឱកាសចុះឈ្មោះឲ្យពួកគាត់ដើម្បីមានឱកាសបានប្រើប្រាស់នៅផលិតផលដែលល្អហើយអាចឲ្យពួកគាត់រកចំណូលបន្ថែមបានថែមទៀតផងទី5ចូលរួមសិក្ខាសាលាចូលរួមសិក្ខាសាលានិងធ្វើជំនួញបានចំណូលខ្ពស់សិក្សាអំពីផែនការទីផ្សាររបស់ក្រុមហ៊ុន Atomy តាមរយៈ sponsor និងការចូលរួមប្រជុំសិក្ខាសាលាជោគជ័យរបស់ក្រុមហ៊ុន Atomy ទី6ឆ្លៀតរៀនឆ្លៀតផ្ដោតឆ្លៀតធ្វើជំនួញចូលរួមប្រជុំសិក្ខាសាលាអំពីភាពជោគជ័យចូលរួមសិក្សាអំពីផែនការទីផ្សារដែលអាចសាងប្រាក់ចំណូលបានខ្ពស់បងប្អូននៅចាំអីទៀតកុំឲ្យឱកាសនេះកន្លងហោះបងប្អូនអាចតាក់ទងមកខ្ញុំបាន តាមរយៈ Facebook រស់គួងនិងលេខទូរស័ព្ទ070 53 23និង56និង Telegram ខាងក្រោមនេះពេលបើបងប្អូនចាប់អារម្មណ៍ជាមួយនឹងចំនួនមួយនេះក៏ដូចជាការរកប្រាក់ចំណូលបន្ថែមបន្ទាប់ពីការងារដែលបងប្អូនធ្វើអាចតាក់ទងមកខ្ញុំបានគ្រប់ពេលខ្ញុំនឹងពន្យល់អំពីការសាងប្រាក់ចំណូលបន្ថែមតាមរយៈការជួបផ្ទាល់និងតាមរយៈchat ឬក៏ Telegram សម្រាប់ការទស្សនាវីដេអូមួយនេះជាចុងក្រោយខ្ញុំសូមអរគុណនៅបងប្អូនដែលមើលទស្សនាវីដេអូមួយនេះសូមអរគុណសូមជម្រាបលា bye bye.